ពេលដែលបានចូលរួមវឹកហាត់ជាមួយនឹងឈុតធំតកូជីម៉ាវ៉ូទីមានអារម្មណ៍ថាប្លែកហើយសប្បាយរីកខ្លាំងហើយវាជាការប្រកួតប្រជែងដ៏ខ្លាំងមួយសម្រាប់ខ្ញុំព្រោះយើងដឹងហើយថាជប៉ុនគឺកម្រិតខ្លាំងហើយខ្ញុំនឹងខំប្រឹងអស់ពីសមត្ថភាពបន្ទាប់ពីវឹកហាត់ជាមួយក្រុមធំតកូជីម៉ាវ៉ូទីខ្ញុំទទួលបានបទពិសោធន៍ថ្មីការប្រកួតប្រជែងខ្លាំងជាមួយនឹងកីឡាករដែលមានបទពិសោធន៍និងមានកម្រិតខ្ពស់ខ្លាំងនៅពេលដែលត្រឡប់ទៅប្រទេសកម្ពុជាវិញខ្ញុំគិតថាវាមានផលប្រយោជន៍ដ៏ល្អមួយសម្រាប់ខ្ញុំក្នុងការអភិវឌ្ឍខ្លួនឲ្យខ្លាំងជាងមុនដើម្បីធ្វើឲ្យរូបខ្ញុំមានឱកាសក្នុងការបង្ហាញខ្លួនជាមួយអ្នកជាញឹកញាប់ហើយនឹងមានឱកាសជាប់ជម្រើសជាតិកម្ពុជាចំណុចលំបាកនៅពេលដែលវឹកហាត់ជាមួយនឹងជុតធំតកូជីម៉ាវ៉ូទីទី1ហ្នឹងគឺកាយសម្បទាភាពវៃឆ្លាតហើយភាពរហ័សរហួនហើយការគ្រប់គ្រងបាល់ហើយការយកចិត្តគ្នាខ្លាំងបទពិសោធន៍ដែលខ្ញុំបានមកវឹកហាត់នៅប្រទេសជប៉ុននៅពេលខ្ញុំទៅវិញខ្ញុំនឹងចែកបទពិសោធន៍នោះទៅមិត្តរួមក្រុមហើយក៏ដូចជាបងប្អូននៅទីនោះផងដែរអ្វីដែលខ្ញុំចងចាំហ្នឹងគឺការគិតហើយដាក់គោលដៅខ្លួនឯងយើងធ្វើតាមអ្វីដែលយើងចង់បានមានអារម្មណ៍ថាសប្បាយចិត្តរីករាយដែលខ្ញុំបានហាត់ជាមួយនឹងក្លឹបបាល់ទាត់តកូជីម៉ាវ៉ូទីឈុតធំជាលើកដំបូងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តរីករាយដែលបានទទួលឱកាសមួយនេះសម្រាប់ពួកគាត់ម្នាក់គឺចែកទេសនិងកម្រិតលេងខ្ពស់ហើយនឹងមានការច្រឡែនខ្លាំងនៅពេលដែលខ្ញុំបានរៀនពីចំណុចល្អរបស់ពួកគាត់ទាំងអស់ខ្ញុំនឹងយកទៅដោះខាត់ខ្លួនឯងខំប្រឹងពេលលេងនិយាយលើទីលានឲ្យច្រើនទំនាក់ទំនងនិងគិតទុកមុនឲ្យលឿនជាងនេះទៀតសង្ឃឹមថាបទពិសោធន៍ទាំងនេះនឹងជំរុញឲ្យខ្ញុំកាន់តែខ្លាំងមួយកម្រិតទៀតដើម្បីមានឱកាសបានលេងជាមួយអ្នកដំបូងនិងមានឱកាសចូលជម្រើសជាតិនៅថ្ងៃខាងមុខចំណុចពិបាករបស់ខ្ញុំពេលវឹកហាត់ជាមួយនឹងឈុតធំទី1គឺកាយសម្បទារបស់គាត់ធំហើយនឹងកម្រិតការលេងរបស់គាត់ខ្ពស់ក្នុងឡងពេល training រយៈពេល3ថ្ងៃរបស់គាត់ខ្ញុំគិតថាកីឡាករលេខ5គឺជាកីឡាករដែលខ្ញុំនឹងខំប្រឹងយកគំរូតាមឆ្លាញ់ការលេងរបស់គាត់និងគាត់ជាច្រើនហើយនឹងហ៊ាន challenge ហើយនឹងគាត់តែងតែដាស់តឿនមកក្នុងពេលប្រកួតគាត់និយាយច្រើនសម្រាប់បទពិសោធន៍ដែលខ្ញុំបានមកបង្ហាញនៅប្រទេសជប៉ុននេះជាទី1គឺខ្ញុំយកទៅអភិវឌ្ឍខ្លួនឯងឲ្យបានខ្លាំងជាងមុននិងព្យាយាមប្រាប់ទៅមិត្តរួមក្រុមក៏បងប្អូនខ្ញុំតទៀត